បងចង់មានទម្ងន់នៅចុងឆ្នាំណាមកផ្អើមកថ្ងៃនេះបង្កើតហ្គេមលេង Office លន់ឡើងកើទេហើយហ្គេមនេះមានរង្វាន់ណាអ្នកឈ្នះនឹងទទួលបានកន្លែងមកមួយជាមួយនឹងស្ករមីហ្គីតាមកកញ្ចប់តតត្រូវនេះគឺដល់លេខ1ហ្មងពូខ្លាំងមែនតើបងប្អូនហើយខ្ញុំមើលចុះបី ចឹងហ្គេមទី1អត់ទាន់រកឃើញអ្នកឈ្នះទេតែមុនទៅដល់ហ្គេមទី2ចង់សួរ team ខ្ញុំសិនចឹងឥឡូវបងសួរណៃថាក្នុងឆ្នាំ2026អត់មានប្រាថ្នាអីគេ មានលុយ មានលុយជូនពរឲ្យបានដូចប្រាថ្នា MacBook បង MacBook យកពីបងផ្ទាល់ ហើយចង់ដើរលេងឲ្យបាន23ប្រទេស អូលយណាថាអីគេ អឺហូលីបានច្រើនជាងមុនហេ ជូនពរណៃបានសម្រេច សាធុសា អឺបងចង់បាន Gen Z រីកចម្រើនជាងនឹង10ដង បងចង់មានទម្ងន់នៅចុងឆ្នាំណាពួកយើងមានប្រាថ្នាខុសៗគ្នាតែពួកយើងចូលចិត្តញ៉ាំស្ករមីគីតាដូចគ្នាទូចណាគេអត់ធ្លាប់ញ៉ាំស្ករមីគីតាដែលមានរសជាតិឆ្ងាញ់ដូចទឹកដោះគោបីរសជាតិ strawberry chocolate ជាមួយនឹងសក់សើជាផលិតផលផលិតនៅប្រទេសឥណ្ឌូនេស៊ីហើយមាន ingredient នៅប្រទេសញូហ្សេឡង់យើងចូលទៅកាន់ហ្គេមទី2ដើម្បីរកអ្នកឈ្នះ ចឹងយើងនឹងប្រគល់រង្វាន់ទៅឲ្យអ្នកឈ្នះទីបំផុតយើងរកឃើញអ្នកឈ្នះហើយអរគុណបងប្អូនដែលទស្សនាវីដេអូដល់ចប់ធ្វើឲ្យយើងសាមគ្គីគ្នាហ្មងណាធ្វើមិនឲ្យក្លៀកសឲ្យម៉ត់ទៅនិយាយមែនក្លៀកជាផ្នែកមួយដែលសំខាន់ធ្វើឲ្យមនុស្សឲ្យយើងជឿជាក់ខ្ញុំសឲ្យម៉ត់ចឹងសិតតែមានតិចនិចជាបងប្អូនទៅមើលទាំងអស់គ្នាថាខ្ញុំធ្វើអីសាក់អស់ហើយអត់មានអីល្អជាងជំរុះរោមក្លៀកទេនេះគឺនៅលើផ្លូវ cluster បរិយពេញហួតបឹងស្នោនៅគម្រោង7ខ្ញុំដាក់ភេកគាត់នៅនេះណានិយាយតាមត្រង់មកខ្ញុំម៉ួយគាត់ផ្ទាល់ហើយបាញ់អស់12ដងហើយខ្ញុំពីមុនណាហូមច្រើនណារៀងស្អាតដីឃើញអាណិតពេករកកន្លែងបាញ់រោមក្លៀកអាចប្រមូលទៅពីឲ្យបងប្អូនដល់តែមានផលពិតប្រាកដហើយខ្ញុំប្រើសេវាកម្មនឹងល្អបាទខ្ញុំចែករំលែកចឹងហេតុអីបាទយើងទៅជំរុះរោមគឺថារោមក្លៀកនឹងគឺបកមានបញ្ហាគ្រប់យ៉ាងដូចជាក្លិនក្លៀកអត់ម៉ត់ក្លៀកខ្មៅអីហ្នឹងគឺដោយសាររោមក្លៀកឡើងគាត់ល្អហើយពិសេសថងតម្លៃទៀតគាត់មានបញ្ចុះតម្លៃ10ដង69នៅសល់តែ49ដុល្លារហើយបើបងប្អូនទិញកញ្ចប់20ដងនៅសល់តែ80 free ធ្វើ BBY ក្លៀកម្ដងទៀតជួយចិត្តត្រង់ថាម៉ាស៊ីនរបស់គាត់គឺត្រជាក់បាញ់ទៅអត់ខ្លោចក្លៀកអត់ខ្មៅក្លៀកហើយចាំងភ្នែកប្របាក់ទ្រាំទេទៅការបាញ់នោះបងប្អូននឹងមានអារម្មណ៍ថាស្រួលខ្លួនអត់មានឈឺចាប់អីណាខ្ញុំបញ្ជាក់ស្មើស្បែកក្លៀកខ្ញុំខ្ញុំអត់លីបលេទេពេលដែលបាញ់រោមវាប្រសើរជាងមុនច្រើនកន្លែងគាត់មានជំរុះរោមមកតួខ្លួនបករោមក្លៀកកុំដករោមក្លៀករោមតែខូចក្លៀកអីបងប្អូន recommend បាញ់រោមក្លៀកវិញបទពិសោធន៍ខ្ញុំមកមុនទៅជំរុះរោមបងប្អូនបាច់កៅរោមមុននេះទី1ទី2គឺយើងងូតទឹកឲ្យស្អាតបងប្អូនជួយខ្ញុំទៅខ្ញុំសាកអស់ហើយសម្រាប់ក្លៀកអត់មានអីមានប្រសិទ្ធភាពជាងបាញ់រោមទេហើយពេលដែលក្លៀកស្អាតណាមានអារម្មណ៍ថាជឿជាក់លើខ្លួនឯងហ្មង។